បាទទស្សនីលោកគ្រូអ្នកគ្រូអរគ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញលោកគ្រូអំពីរបៀបសតប្រភេទសិស្សថ្នាក់ A ថ្នាក់ A ថ្នាក់ B ថ្នាក់ B អ្នកគ្រូអញ្ចឹងជំហានដំបូងយើងត្រូវបើក form របស់យើងបន្តទៅយើងពេល response ទី 3 គឺយើងចុចលើពាក្យ create នេះប៉ុន្តែដោយសាររបស់ខ្ញុំបង្កើតឲ្យម្ដងហើយអញ្ចឹងលោកគ្រូគាត់នៅចុចលើពាក្យនេះមកកន្លែងហ្នឹងមកវាចេញឲ្យយើងណាបន្តមកទៀតលោកគ្រូត្រូវ select លើវានេះមកលោកគ្រូ select ទាំងអស់មកselect ប្រភេទថ្នាក់ដោយសាររបស់យើងគឺវាចម្រាស់គ្នាមាន A មាន B ដោយសារសិស្ស submit មុនក្រោយគ្នាមែនដោយសារអញ្ចឹងធ្វើឲ្យយើងពិបាករៀបចំថ្នាក់វាបន្តិចបន្តមកទៀតលោកគ្រូ scroll ទៅលើសិនមកបន្តមកលោកគ្រូឃើញតែនេះសញ្ញានេះមួយណាអញ្ចឹងសញ្ញានោះមានតែថាfilter view អញ្ចឹងយើងចុចកន្លែង filter view មកលោកគ្រូអាចយកពាក្យ create new filter មកបន្តមកទៀតលោកគ្រូឃើញសញ្ញាបែបនេះឃើញទេលោកគ្រូចុចកន្លែងហ្នឹងមកហើយយកពាក្យ A to Z មកអញ្ចឹងវានឹងសតឲ្យយើងតែម្ដងគឺថ្នាក់ A ថ្នាក់ A ថ្នាក់ B ថ្នាក់ B BS BS អញ្ចឹងលោកគ្រូស្រួលក្នុងការកំណត់ភេទសិស្សថាសិស្សមួយណាគាត់នៅថ្នាក់ A សិស្សណាថ្នាក់ B មែនអត់លោកគ្រូអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងឯងអញ្ចឹងអរគុណច្រើនជំរាបលាជួបគ្នានៅវីដេអូក្រោយទៀត